ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកអំពីរបៀបវាស់ចម្ងាយឬក៏រកចម្ងាយទី2គឺរកកលាផ្ទៃនិងបរិមាណរបស់អបជីកណាបាទអញ្ចឹងទី1គឺ distance ណា common distance បាទអញ្ចឹង common distance នេះគឺយើងប្រើសម្រាប់វាស់ចម្ងាយណាបាទអញ្ចឹងយើងវាយ common d i inter បាទតទៅទៀតយើងចុចចំណុចគល់តទៅទៀតយើងចុចចំណុចចុងណាបាទអូខេនេះណាយើងមើលនេះយើងមើលតំណែងនេះណា data បាទ x នឹងគឺចម្ងាយណាចម្ងាយតាមទិស x នេះណាអញ្ចឹងចម្ងាយពីនេះមកនេះគឺចម្ងាយ10ណាបាទ y 0 z 0បាទអញ្ចឹងយើងវាស់ចម្ងាយឈរនេះម្ដងណាអញ្ចឹងយើងវាយ comment d i inter បាទចុចចំណុចគល់ចុចចំណុចចុងណាបាទតំទៀតយើងមើលតំណែងនេះណាបាទ x 0ម្ដងណាចម្ងាយតាម y 10 z 0បាទcomment ទី2គឺយើងសម្រាប់រកកលាផ្ទៃនិងបរិមាណណាគឺ comment area បាទអញ្ចឹងយើងវាយ comment AA inter បាទតំទៀតយើងចុចចំណុចទី1ទី2ទី3ទី4ណាហើយយើងបកមកចុចចំណុចទី1ឡើងវិញណាបាទហើយយើង inter ណាបាទអញ្ចឹងយើងមើលលទ្ធផលនេះណាកលាផ្ទៃរបស់វាគឺ100ណាបាទន័យថា10គុណនឹង10គឺ100ណាហើយបរិមាណរបស់វាគឺ40ណា10 20 3 40បាទនេះគឺយើងយកគឺយើងរកកលាផ្ទៃនិងបរិមាណណាតាម common area បាទអញ្ចឹង common area យើងអាចមានវិធីមួយទៀតយើងវាយ common AA inter O inter តែម្ដងណាហើយយើង select the object តែម្ដងណាបាទអញ្ចឹងយើងមើលលទ្ធផលដូចគ្នាណា area 100 perimeter 40ណាអញ្ចឹងចំណាំណាអញ្ចឹងខ្នាតនេះគឺ100មីលីម៉ែត្រការ៉េបាទអានេះគឺ40មីលីម៉ែត្រណាបាទមួយទៀត comment ទី3គឺយើងអាចប្រើរកលាផ្ទៃនិងបរិមាណបានដែរគឺ comment list ណាបាទ comment list អញ្ចឹងយើងវាយ comment li inter បាទបន្ទាប់មកទៀត select object ហើយ inter ណាអញ្ចឹងវាចេញផ្ទាំងនេះណានេះបាទអញ្ចឹងយើងមើលលទ្ធផលកន្លែងនេះ areaកលាផ្ទៃ100មីលីម៉ែត្រការ៉េបរិមាណ40មីលីម៉ែត្រណាកលាផ្ទៃមានខ្នាតជាមីលីម៉ែត្រការ៉េម៉ែត្រការ៉េសង់ទីម៉ែត្រការ៉េជាដើមណាហើយបរិមាណមានខ្នាតជាមីលីម៉ែត្រសង់ទីម៉ែត្រដេស៊ីម៉ែត្រជាដើមណាបាទបាទអញ្ចឹងយើងបិទទាំងនឹងវិញណាបាទអញ្ចឹង comment list នេះគឺវាអាចប្រើរកលាផ្ទៃសម្រាប់កលាផ្ទៃដែលមានរាងស្មុគស្មាញបានច្រើនណាបាទកលាផ្ទៃយ៉ាងម៉េចក៏ដោយមានរាងស្មុគស្មាញយ៉ាងម៉េចក៏ដោយក៏ comment list នេះអាចរកកលាផ្ទៃបានដែរណាបាទអញ